Hello សួស្តីបងប្អូនទាំងអស់គ្នាសួស្តីបងបងអូនអូនថ្ងៃនេះដែរនាងខ្ញុំមានជប់ឃ្លីបណាគឺចេញវីដេអូថ្មីមួយទៀតហើយនិយាយទៅចេញថ្មីរហូតហ្មងចេញថ្មីតរតែថាអឺគ្រូប្រមົນណាក៏ថាត្រូវមានសម្រាប់បងប្អូនយកទៅប្រើប្រាស់អញ្ចឹងណាហើយនិយាយឥឡូវយើងនិយាយក្រៅសាច់រឿងតិចណោះដោយសារតានិយាយទៅឡាយយប់មិញឡាយលោកកៅផយផងអូយបងប្អូនអើយអរគុណដែលបានជួយគ្រប់គ្រងទិញខ្លះខ្លះអញ្ចឹងណាបើលក់មិនបានអស់ក៏មិនអីដែរហើយមួយទៀតមិនមែនជំនាញអ្នកលក់កៅទៀតនិយាយទៅរងឯងជំនាញគឺជំនាញខាងសម្រស់ហ្នឹងឯងលក់ខាងលេលក់លេអីអញ្ចឹងណាហើយទៅពេលឲ្យលក់កៅចាប់បដៅយប់មិញតែអត់អីទេអញ្ចឹងថ្ងៃនេះដែរឥឡូវយើងប្រវល់មកនិយាយរឿងយើងវិញណោះថ្ងៃនេះដែរគឺមានឃ្លីបវីដេអូថ្មីមួយទៀតណាសម្រាប់ជូនបងប្អូនណាដែលគាត់មានបញ្ហាហៅថាផ្លែគឺផ្លែនៅលើស្បែកសាច់របស់គាត់ណានិយាយថាផ្លែនៅលើមុខគាត់ដែលគាត់ដួលម៉ូតូមួយក៏ត្រូវមុតក្បတ်ឬមួយក៏ត្រូវវះកាត់ខ្លួនគាត់និយាយថាវះកាត់ឡើងពោះឡើងជើងអីចឹងទៅហើយមានសភាពយូរឆ្នាំឬមួយក៏គាត់ទៅវះជាក្នុងរយៈពេល2-3អាទិត្យហ្នឹងឡើងផ្លែអីចឹងថ្មីថ្មីគឺគាត់អាចធ្វើបានដូចគ្នាសម្រាប់ផ្លែថ្មីនិងផ្លែចាស់ណាឬមួយក៏ស្នាមផ្លែចង់និយាយថារូបមន្តនេះគឺផ្ដោតទៅលើផ្លែនៅលើស្បែកសាច់តែម្ដងមិនថាទៅស្បែកគ្រប់កន្លែងគឺអាចធ្វើបានណាជាមួយរូបមន្តថ្មីនេះខ្ញុំនឹងបង្ហាញនៅពេលបន្តិចទៀតនេះណាគាត់ថាណែនាំជូនបងប្អូននៅក្បាលតំពាល់បន្តិចដែលតកតងជាមួយនឹងគ្រឿងធ្វើគ្រឿងធម្មជាតិរូបមន្តណាគឺដូចបងប្អូនតែអ្នកដឹងហើយថាការធ្វើគ្រឿងធម្មជាតិទាំងអស់មិនថាតែគ្រឿងខាត់គ្រឿងប្រើប្រាស់ឡេឬមួយក៏គ្រឿងដែលនាងខ្ញុំនឹងបង្ហាញតិចទៀតនេះគឺធ្វើឡើងមានប្រសិទ្ធភាពដូចគ្នាសំខាន់គឺការធ្វើបែបធម្មជាតិទទួលបានប្រសិទ្ធភាពល្អហើយនឹងការប្រើប្រាស់គឺយើងជឿជាក់នឹងយើងមានទំនុកចិត្តទៅលើគ្រឿងធម្មជាតិណាគ្រាន់តែថាគ្រឿងធម្មជាតិធានាបាត់ 100% គ្រាន់តែយើងត្រូវចំណាយពេលឬថារៀងជួបន្តិចជាជាងដែលយើងទៅវះកាត់មែនទេបងប្អូនទីថាទៅវះកាត់នៅកន្លែងនេះថាកែសម្ផស្សឬមួយក៏ clinic ខាងសម្ផស្សហាគឺវាវះកាត់ភ្លាមភ្លាមនិយាយទៅទទួលបានផលភ្លាមប៉ុន្តែទៅថ្ងៃក្រោយនាងខ្ញុំជឿជាក់ថាអាចមាននឹងមានហានិភ័យនៅលើស្បែកឬមួយក៏នៅបញ្ហានៅនិយាយទៅមកខ្លួនប្រានរបស់យើងតែម្ដងគ្រាន់តែថាមិនដឹងតែកន្លែងណាមួយទេចំពោះការវះកាត់ណាប៉ុន្តែបើសិនគ្រឿងធម្មជាតិវិញគឺនាងខ្ញុំសូមធានាអះអាងថាជាដាច់ 100% ទទួលបានផល 100% ក្នុងការប្រើប្រាស់ហើយនឹងថ្ងៃក្រោយទៅបើសិនជាគាត់ថាទទួលបានត្រឹម 50-60% ក៏គាត់អត់មានប៉ះពាល់ដល់ស្បែកឬមួយក៏សុខភាពខ្លួនរបស់គាត់ដែរណាអញ្ចឹងបងប្អូនចាំណាថាគ្រឿងដែលធម្មជាតិគឺអត់ប៉ះពាល់ទេនឹងទទួលបានផលនឹងយើងមានការជឿជាក់ផងដែរណាគឺរាល់រូបមន្តដូចជារូបមន្តអ្វីក៏ដោយដែលនាងខ្ញុំបង្ហាញនៅក្នុងវីដេអូនាងខ្ញុំទាំងអស់មិនថាតលេឬមួយក៏អ្វីដែលនាងខ្ញុំបង្ហាញទេគឺរូបមន្តធម្មជាតិគឺយើងអត់មានប៉ះពាល់ទេធានាជូនបងប្អូនណាអូខេតោះឥឡូវយើងនិយាយប៉ុណ្ណឹងហើយយើងចូលដល់ឃ្លីបវីដេអូថ្មីរបស់យើងណាថាមានគ្រឿងផ្សំអ្វីខ្លះនៅក្នុងបាត់ការបំបត្តិជាមួយនឹងផ្លែនៅលើស្បែកដងខ្លួនណាតោះឥឡូវដូចជារាល់ដងអញ្ចឹងយើងយកកូនចានមួយមកកូនចានតាតេហ្នឹងណាហើយទី1គឺយើងត្រូវការនៅក្នុងរូបមន្តនេះគឺយើងត្រូវការជាមួយនឹងដៃឈូសទៀតហើយចាគឺដៃឈូសរាល់ដងហ្នឹងគឺយើងយកដៃឈូសមកហើយសំខាន់មួយទៀតអ្វីដែលយើងប្រើប្រាស់នៅក្នុងឃ្លីបវីដេអូនេះគឺហៅថាផ្លែខ្ទឹមបារាំងណា
ផ្លែក្រូចខ្ទឹមបារាំងហ្នឹងគឺនាងខ្ញុំជ្រើសរើសយកពណ៌ស្វាយណាពណ៌ស្វាយវាមានក្លិនឈួលឈួលខ្លាំងជាងពណ៌សធម្មតាហើយនឹងវាមានជាតិវីតាមីន C វាមានជាតិវីតាមីន B ដែលជួយបំបត្តិរើរើរាល់ការស្លាកស្នាមមិនថាស្លាកស្នាមយូរឬមួយក៏ស្លាកស្នាមមកផ្លែតឬតែដែលពួកគាត់ទៅតកើតឡើងឯងគឺអាចប្រើប្រាស់បានណាអូខេអញ្ចឹងយើងយកផ្លែខ្ទឹមបារាំងនឹងមកយើងយកឈូសយកសាច់មកណាយើងយកឈូសយកសាច់មកសំរុំរមដែលយើងយកទៅប្រើប្រាស់ហើយនៅមានអ្វីតទៀតគឺនាងខ្ញុំនឹងបង្ហាញជូនតទៀតណាឥឡូវនេះដែរគឺនាងខ្ញុំឈូសហើយចាអញ្ចឹងយើងឈូសមកគាត់ថាឈូសគ្រឿងគឺឈួលខ្លាំងហ្មងអូនិយាយធំណាខ្ទឹមបារាំងនាងខ្ញុំស្អប់មិនមែនថាស្អប់ទេគឺអត់ចេះញ៉ាំទៀតតែបើថារូបមន្តអីអូយឥឡូវប៉ះចំថ្ងៃនេះរូបមន្តត្រូវបង្ហាញជូនបងប្អូនមែនប៉ះចំរូបមន្តខ្ទឹមបារាំងនេះឥឡូវយើងឈូសប៉ុណ្ណឹងហើយណាអញ្ចឹងយើងយកមកនេះយកជាមួយនឹងសាច់ខ្ទឹមបារាំងហ្នឹងមិនឈួលយើងយកជាមួយសាច់ខ្ទឹមបារាំងហ្នឹងមកយើងយកមកចំណិតតិចមកណាបើសិនជាបងប្អូនចង់ធ្វើច្រើនក៏អាចដាក់ឈូសច្រើនជាងនាងខ្ញុំតិចទៅដោយសារនាងខ្ញុំឈួលជាមួយក្លិនពេកអូខេឃើញអីដូចខ្ញុំនាងខ្ញុំអាចប្រាក់ចឹងពូខ្ទឹមបារាំងពណ៌ស្វាយគឺក្លិនឈួលខ្លាំងតែម្ដងគ្រាន់តែឈូសតិចឈួលហ្មងនេះខ្ទឹមបារាំងណាអូខេបន្ទាប់ពីយើងត្រូវការជាមួយខ្ទឹមបារាំងហើយគឺយើងត្រូវការជាមួយនឹងនេះដែរគឺម្សៅសូដាណាចាម្សៅសូដាដែលនាងខ្ញុំតែប្រើគឺចិតអស់ហើយអញ្ចឹងយើងយកម្សៅសូដាមួយស្លាបព្រាមកយើងយកម្សៅសូដាបំបាច់ម្សៅសាវាអាចធំពេកអញ្ចឹងយកបើយកម្សៅសាយកម្សៅសាកាហ្វេកាហ្វេណាបើយើងយកម្សៅសាហ្នឹងយើងយកកន្លះសាភាបានហើយចាម្សៅសូដាគឺបំបាត់ជាមួយស្លាកស្នាមដូចគ្នាស្លាកស្នាមខ្មៅឬមួយក៏ស្លាកស្នាមអ្វីអ្វីដែលនៅលើដងខ្លួនយើងចង់ឲ្យបំបាត់ណាយើងយកជាមួយនឹងម្សៅសូដាហ្នឹងនិយាយចង់ការរសាឈួលពេកជាស្រ័យណាបងប្អូនតែអីនៅតែព្យាយាមនៅតែព្យាយាមជាបងប្អូនចឹងចាឥឡូវនេះគឺយើងមកម្សៅសូដាជាមួយនឹងខ្ទឹមបារាំងយើងស្វាយហ្នឹងហើយបន្ទាប់មួយទៀតអ្វីដែលយើងត្រូវការគឺទឹកខ្មុំណាទឹកខ្មុំបងប្អូនយកទឹកខ្មុំសុទ្ធហ្នឹងមកយើងចាក់ប្រាមកណាយើងយកកន្លះសាភាមកយើងចាក់ប៉ុណ្ណឹងទៅចាទឹកខ្មុំក៏ល្អចំពោះស្បែកដែររាល់រូបមន្តមិនថាតាអ្វីអ្វីគ្រប់យ៉ាងដែលនាងខ្ញុំបង្ហាញហើយគឺតែតែប្រើជាមួយទឹកខ្មុំវាជួយឲ្យស្បែករបស់យើងឬមួយកន្លែងដែលមានស្លាកស្នាមបែងតបៅហ្នឹងគឺជួយសះហើយធ្វើឲ្យស្បែករបស់យើងទន់ហើយនឹងបណ្ដោះជាមួយកោសិកាថ្មីថ្មីឡើងវិញណាអញ្ចឹងកុំភ្លេចប្រើជាមួយទឹកខ្មុំចាឥឡូវរូបមន្តថ្មីរបស់យើងគឺមាន3មុខនឹងឯងណាដោយដែលនាងខ្ញុំបង្ហាញឥឡូវនាងខ្ញុំបានបង្ហាញម្ដងទៀតដោយសារតាច់ពេកអញ្ចឹងយើងងាយស្រួលបង្ហាញម្ដងមួយចាអញ្ចឹងមានខ្ទឹមបារាំងម្សៅសូដាទី2ទី3ជាមួយនឹងទឹកខ្មុំណាមាន3មុខហ្នឹង3មុខនេះគឺបំបាត់ស្នាមផ្លែនៅលើស្បែកដងខ្លួនបងប្អូនគ្រប់ទីកន្លែងទាំងអស់មិនថានៅដងខ្លួនដាក់មុខថ្ងាសផ្ពាល់ដៃជើងខ្លួនអីគឺបំបាត់ស្នាមនៅលើផ្លែណាហើយនឹងខ្ញុំនឹងប្រាប់ពីវិធីធ្វើតទៀតអូខេតោះឥឡូវយើងបាន3មុខហ្នឹងហើយយើងកូរវាសព្វមកយើងកូរវាសព្វណាចាយើងកូរវាឲ្យសព្វសាច់ចូលគ្នាជាមួយនឹងខ្ទឹមបារាំងម្សៅសូដាហើយនឹងទឹកខ្មុំអូយឈួលណាលោកម្ចាស់អើយសូមចាញ់ក្លិនជាមួយខ្ទឹមបារាំងហើយ
អត់ចេះញ៉ាំទេណានិយាយត្រង់បងប្អូនតែខ្ទឹមបារាំងគឺល្អបើយើងចេះញ៉ាំល្អចំពោះសុខភាពមែនតើជាពិសេសនោះគឺខ្ទឹមបារាំងគឺការពារជាមួយមហារីកផងដែរណាអ្នកអាសាញ៉ាំគឺល្អអត់ចេះញ៉ាំទេខ្ញុំតែគាត់ថាដាក់កំពងជៀនឯងតើឆ្អិនមកចំហុយឯងតើឆ្អិនទុនដល់លួយមកមិនចេះញ៉ាំតើបាត់ខ្លាន់អូខេតើឥឡូវយើងមើលរូបមន្តរបស់យើងវិញគឺយើងបានហើយណាជាមួយនឹងលបាយមួយដែលហៅថាពិធីបំបត្តិស្នាមផ្លែនៅលើស្បែកណាអញ្ចឹងយើងយកមកបន្ទាប់ពីយើងលាយគ្រឿងហើយយើងលាងស្បែកយើងលាងមិនមែនស្បែកទេយើងលាងនៅឡៃមុខស្នាមផ្លែរបស់យើងឲ្យស្អាតបានណាលាងជាមួយនឹងទឹកក្តៅយើងអត់លាងជាមួយទឹកត្រជាក់ទេយើងលាងជាមួយទឹកក្តៅឬមួយក៏យើងយកសាលីជ្រក់ទឹកក្តៅនឹងមកជូរជាមួយឡៃស្នាមផ្លែរបស់យើងនឹងមកបន្ទាប់មកទៀតគឺយើងយកលបាយនេះយកលបាយហ្នឹងយកមកដាក់នៅលើស្នាមផ្លែរបស់យើងហ្នឹងណាបន្ទាប់ពីយើងយកមកដាក់ហើយយើងញីឆ្លេញវាតិចទៅក្នុងរយៈពេល5នាទីណាកុំភ្លេចណាគឺធ្វើតាមនាងខ្ញុំក្នុងរយៈពេល5នាទីបន្ទាប់មកទៀតបងប្អូនត្រូវតែមានអ្វីពិសេសដឹងអីនៅក្នុងរូបមន្តចានេះដែរនេះបងនេះដែរគឺបងរុំតបៅបងរុំតបៅរបស់យើងដែរយើងមានរបួសស្នាមមុតក្បត់មុតអីហ្នឹងណាគឺយើងយកបងហ្នឹងមកយើងយកបងហ្នឹងមកយកមករុំនៅលើកន្លែងដែលយើងស្នាមផ្លែរបស់យើងហើយយើងដាក់ជាមួយនឹងលបាយហ្នឹងណាគឺយើងរុំអញ្ចឹងមកនេះតែសារតែនាងខ្ញុំពិបាកធ្វើអញ្ចឹងរៀងឆ្កងបន្តិចប៉ុន្តែអត់បញ្ហាអីទេនឹងព្យាយាមប្រាប់ជូនបងប្អូនដើម្បីឲ្យបងប្អូនងាយយល់ឆាប់និងទទួលបានផលល្អមកវិញណាចាគឺយើងរុំមកយើងរុំឲ្យច្រើនតង់បន្តិចមកណាយើងរុំនៅលើកន្លែងស្នាមហ្នឹងមិនថាលើដៃទេលើដៃមួយលើជើងយើងស្រួលរុំប៉ុន្តែបើសិនជាគាត់មានស្នាមនៅលើស្បែកមុខនៅលើធ្ពណ៌គេថាលើថ្ងាសគាត់យកអាចយកប៉ង់ណាយកទៅកាត់ជា4ជ្រុងហើយគាត់យកស្កុតមកយកមកបិទពីលើហ្នឹងមកណាចានេះឥឡូវធ្វើដូចនាងខ្ញុំអញ្ចឹងឡើងដៃដូចអ្នកបដាឡៃអូខេឥឡូវយើងរុំប៉ុណ្្នឹងមកណាឥឡូវនាងខ្ញុំរុំវារៀងរុំតាច់ជាន់ឯងវានៅរៀងឃើញស្នាមប៉ុន្តែបងប្អូនអាចរុំត្រឹមហ្នឹងទៅបានហើយនេះអញ្ចឹងរុំត្រឹមហ្នឹងមកហើយយើងកាត់មកណាយើងកាត់ស្បែកហ្នឹងមកបងប្អូនចេះកាត់ទៅពីវិធីកាត់ណានេះឥឡូវនាងខ្ញុំបដាច់ឲ្យមើលហ្មងនេះយើងបដាច់កាត់អញ្ចឹងមកយើងហែកវារបៀបវាថាយើងចងបានយើងធ្លាប់រុំហ្មងមែននេះធ្លាប់ចងតែបើយើងហែកពូវាពាក់កណ្ដាលអញ្ចឹងមកនេះហែកពូពាក់កណ្ដាលហើយយើងចងវាមកណានេះដែរគឺយើងចងរុំវាមកឥឡូវនាងខ្ញុំចកកាទេដៃតែឯងអញ្ចឹងឥឡូវគាត់តែឈ្មោះបងប្អូនមើលងាយស្រួលយល់ណានេះអញ្ចឹងថាយើងធ្វើអញ្ចឹងបន្ទាប់ពីយើងលាយល្បាយនឹងហើយយើងយកមកលាបដូចនាងខ្ញុំប្រាប់អញ្ចឹងហើយយកបងហ្នឹងគឺយកមករុំឲ្យច្រើនជាន់មកដើម្បីឲ្យវាសះជាមួយនឹងផ្លែនៅលើខ្លួនរបស់យើងហ្នឹងណាហើយយើងរុំហើយយើងទុកចោលទៅយើងទុករយៈពេល1ម៉ោងក៏បានកន្លះម៉ោងក៏បានឬមួយក៏អាចលើហ្នឹងបើសិនជាបងប្អូនមានពេលច្រើនឬមួយអត់ទៅណាគាត់នៅផ្ទះតនេអញ្ចឹងណាគឺគាត់អាចធ្វើហើយគាត់រុំដូចនាងខ្ញុំបានបង្ហាញអញ្ចឹងហើយអរចំពោះដែលបងប្អូនណាដែលមានផ្លែទៅតកើតក្នុងរយៈពេលមួយអាទិត្យពីរអាទិត្យដែលគាត់ជាសះពីរបួសហើយឡើងផ្លែគឺបងប្អូនធ្វើទៅគឺលឿនមែនតើឆាប់បាត់ទៅវិញលឿនប៉ុន្តែចំពោះបងប្អូនណាដែលគាត់កើតឡើងក្នុងរយៈពេលកន្លះឆ្នាំច្រើនខែជាយូរខែឬមួយក៏យូរឆ្នាំអញ្ចឹងណាគឺគាត់អាចធ្វើបានជាមួយរូបមន្តនឹងដែរប៉ុន្តែគ្រាន់ថាអាចបាត់នឹងគឺរយៀលបន្តិចណាគឺរយៀលនឹងគឺយ៉ាងម៉េចបងប្អូនយល់ទេរយៀលនឹងគឺគាត់ធ្វើ
ហើយការទទួលបានផលវារៀងយឺតជាងដែរអ្វីដែលស្នាមផ្លែដែលគាត់ទំកើតហ្នឹងណាគឺរៀងយឺតជាងបន្តិចប៉ុន្តែបងប្អូនត្រូវព្យាយាមដូចគ្នាណាមិនថាតើកើតលឿនឬមួយក៏កើតយូរទេត្រូវតែព្យាយាមគឺបាត់ដូចគ្នាអញ្ចឹងដូចអ្នកនាងខ្ញុំបានប្រាប់ការពីការពីអីក៏ប្រាប់មុននឹងក្បាលតំពាល់អញ្ចឹងណាគឺក្នុងវីដេអូមុនហ្នឹងគឺនាងខ្ញុំបាននិយាយឲ្យការព្យាយាមគឺទទួលបានផលអញ្ចឹងកុំភ្លេចណាទាំងលឿនទាំងឆាប់ចំពោះផ្លែគឺធ្វើបានដូចគ្នាហើយទទួលបានផលដូចគ្នាឲ្យតែមានការព្យាយាមអញ្ចឹងកុំភ្លេចធ្វើតាមដូចនាងខ្ញុំបានបង្ហាញណាហើយក្នុងមួយអាទិត្យគឺគាត់អាចធ្វើបានទៅ4ដងឬមួយក៏5ដងនិយាយទៅអត់ប្រកាន់ទេក្នុងរយៈពេលហ្នឹងគឺសម្រាប់រូបមន្តបាត់ផ្លែនេះព្រោះថាមិនមែនជារូបមន្តដែលយើងខាត់ស្បែកទេក្នុងយើងតមថ្ងៃពីរថ្ងៃយើងធ្វើម្ដងគឺអត់ទេព្រោះនេះគឺជារូបមន្តដែលបំបាត់ជាមួយនឹងស្លាកស្នាមអញ្ចឹងបងប្អូនអាចធ្វើបានជារៀងរាល់ថ្ងៃអត់ប៉ះពាល់ទេជាពិសេសគឺស្នាមផ្លែនឹងតែម្ដងណាហើយនិយាយទៅសំខាន់គឺឲ្យតែមានពេលហ្មងណាសម្រាប់បងប្អូនគឺឲ្យតែមានពេលធ្វើទៅជឿជាក់ទៅថារូបមន្តធម្មជាតិប្រកបជាទទួលបានផលល្អទោះបីទទួលបានផល 50-60% ក៏ដោយក៏អត់មានប៉ះពាល់ទៅដល់កោសិកាមួយកដងខ្លួនយើងទាំងថ្ងៃក្រោយដែរយើងចាស់ឡើងក៏អត់មានប៉ះពាល់ដែរអញ្ចឹងថ្ងៃនេះនាងខ្ញុំសូមបញ្ជាក់តិចណាមិនថាចំពោះរូបមន្តល្បាយហ្នឹងឯងរូបមន្តធម្មជាតិខាត់ស្បែកឬមួយក៏រូបមន្តម្សៅឬមួយក៏រូបមន្តអប់ស្បែកអីឲ្យទៅគ្រឿងធម្មជាតិបកស្បែកអីដូចដែលនាងខ្ញុំបានបង្ហាញអញ្ចឹងគឺអត់ប៉ះពាល់ស្បែកទេណាប្រាប់បងប្អូនឲ្យហើយជំរាបប្រាប់ណាគឺអត់ប៉ះពាល់ស្បែកទេគឺដូចនាងខ្ញុំប្រាប់អញ្ចឹង 80-90% គឺគាត់ទទួលបានផលហើយថ្ងៃក្រោយគឺអត់ខូចជាមួយនឹងកោសិកាស្បែកយើងទៀតនេះចាំណាចាំឡើងចំណុចហ្នឹងអូខេតោះឥឡូវយើងរួចរាល់ហើយណាជាមួយរូបមន្តថ្មីបំបត្តិជាមួយនឹងផ្លែនៅលើស្បែកអញ្ចឹងកុំភ្លេចណាអាចធ្វើតាមនាងខ្ញុំបានជាមួយនឹងរូបមន្តទឹកពិសេសនេះហើយជូនពរឲ្យបងប្អូនធ្វើទៅទទួលបានស្បែកស្រស់ស្អាតភ្លឺរលោងរៀបស្មើឡើងវិញស្អាតឡើងវិញណាចំពោះបងប្អូនដែលគាត់មានបញ្ហាហ្នឹងអូខេអូខេអញ្ចឹងជួយមិនតន់អាចជូនពរអត់តន់ជូនពរឯងសុំសិនសុំជួយ like subscribe and share ជាមួយនឹង channel YouTube មីជូលឃ្លីបនាងខ្ញុំផងណាកុំភ្លេចណាជួយ like subscribe and share ឲ្យបានច្រើនច្រើនជួយ share បានច្រើនច្រើនដើម្បីបងប្អូនក៏បានយល់ដឹងពីបញ្ហាសម្រាប់ទាំងអស់គ្នានៅក្នុងជាមួយនឹងវីដេអូឃ្លីបរបស់នាងខ្ញុំច្រើនច្រើនតាំងពីដើមរហូតដល់ឥឡូវហ្នឹងហើយនៅតែមានបន្តទៀតនៅតែមានបន្តទៀតរហូតដល់បងប្អូនមានចម្ងល់ក៏អាចសួរបានតទៀតដែរណាអូខេតោះឥឡូវជូនពរបងប្អូនសុខស្អាតទាំងអស់គ្នាណាកុំភ្លេចជាមួយនឹងរដូវកាលថ្មីហើយនឹងរដូវកាលជិតចូលវស្សាមកហើយរូបមន្តថ្មីថ្មីនឹងមានចាប់ដើមបន្តទៀតហើយនឹងកុំភ្លេចជួយគ្រប់គ្រងជាមួយនឹងចុងក្រោយសូមកុំភ្លេចជួយគាំទ្រជាមួយនឹងលេហើយនឹងស្ក្រាប់ប្រលែមៀតឬមួយក៏ផលិតផលរបស់នាងខ្ញុំខ្លួនឯងហ្នឹងគឺជួយគាំទ្រផងណាជួយជឿច្រើនច្រើនកាន់តែច្រើនជាងនឹងទៀតផងឲ្យមានកម្លាំងចិត្តអូខេតោះឥឡូវចុងក្រោយហាជូនពរបងប្អូនស្អាតទាំងអស់គ្នាណាលីហើយបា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 យ